បាទសួស្តីបងប្អូនទាំងគ្នាមកកាន់វីដេអូបើកប្រអប់ម៉ូទ័រឈូសឈើ Maktec model MT191 82 mm បានន័យថាម៉ូទ័រឈូសឈើហ្នឹងមានមុខកាត់ផ្លែបាទទំហំមុខកាត់ផ្លែរបស់វាហ្នឹងគឺបាទ82 mm តោះយើងទៅបើកប្រអប់ទាំងគ្នាបាទអញ្ចឹងគោលបំណងដែលខ្ញុំធ្វើការបើកប្រអប់គឺចង់ឲ្យបងប្អូនទាំងគ្នាឃើញពីរូបរាងពិតបាទក៏ដូចជាបាទគ្រឿងមង្គមដែលមកជាមួយនៅក្នុងប្រអប់ហ្នឹងដើម្បីឲ្យបងប្អូនទាំងគ្នាទិញបាទងាយស្រួលក្នុងការមើលថាល្មិចបាទវាជាផលពិតល្មិចជាផលិតផលខ្លាំងតើក្នុងហ្នឹងគឺមានបាទបានធានាសភៅណែនាំពីការប្រើប្រាស់ឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Power Planner បាទ Power Planner នៅពេលដែលបងប្អូនទាំងគ្នាប្រើបាទគឺបងប្អូនទាំងគ្នាបាទត្រូវមើលពីរបៀបនៃការប្រើប្រាស់នេះសិនឲ្យត្រូវតាមបច្ចេកទេសនេះបាទនេះ Planning Y 82 mm Planning Deep 2 mm Sharp Planning បាទ Deep 9 mm ហើយនឹងបាទនៃពេលទម្ងន់គឺ2គីឡូ9ខាំវាមកជាមួយនឹងបន្ទាត់បាទបន្ទាត់ឈូសថ្មសម្លៀងផ្លែលេខកូដ D ដក 171 756កន្លែងវាស់បាទមុខផ្លែអង្គមដាក់ផ្លែសម្រាប់ពំលាងសោដោះដូរផ្លែបាទពីមើល sticker របស់វាបាទ Maktec 82 mm MT 191បាទ MT 191គឺជាបាទលេខកូដ model បាទលេខកូដ model បាទវាវាប្រើភ្លើង220 2.8 ampere frequency 50 Hz បាទនេះគឺអានុភាព DVC គឺ580 W បាទ16000ជុំក្នុង1នាទីបាទ9ជុំរបស់វាបាទអូខេនៅផ្នែកខាងនេះគឺមាន logo បាទ Maktec បាទ Maktec បាទកុងតាក់នៅផ្នែកខាងលើនេះបាទមាន0 0.5 1 1.5 និង 2 បាទបាទអញ្ចឹងបងប្អូនអរគ្នាបាទខ្ញុំបង្វិលឲ្យមើលមកជុំហើយណាបងប្អូនអរគ្នាអញ្ចឹងនៅពេលដែលបងប្អូនអរគ្នាទៅទិញបាទតាមដេប៉ូបាទលក់ម៉ូទ័របងប្អូនអរគ្នាបានមើលទាំងអស់មើលតាំងពីប្រអប់ដែលខ្ញុំបានបង្ហាញក្នុងប្រអប់នឹងមានអីខ្លះបាទក៏ដូចជាបាទនៅលើតួម៉ូទ័របាទវារូបរាងបែបណាបាទបងប្អូនអរគ្នាត្រូវមើលទាំងអស់ហ្នឹងបាទនៅពេលដែលទិញគឺបាទយើងអាចបាទជៀសវាងរបស់ខ្លាំងៗបានហើយណាបងប្អូនអរគ្នាអញ្ចឹងយើងមើលតាមហ្នឹងទៅនេះគឺជារបស់សុទ្ធ 100% នៅពេលដែលបងប្អូនអរគ្នាទៅទិញឃើញបាទប្លែកពីហ្នឹងឬខុសពីហ្នឹងបងប្អូនអរគ្នាបាទខមមិនមកក្រុមខមមិនមក channel របស់ខ្ញុំវិញមកណាបងប្អូនអរគ្នាបាទអូខេនេះបាទដូចរបស់វាបាទអូខេអញ្ចឹងចំពោះវីដេអូបើកប្រអប់ម៉ូទ័រឈូសឈើបាទ model MT 191ខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណបងប្អូនអរគ្នាច្រើន